សួស្តីបងប្អូនអោកគ្នាបាទវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបបាទនៃការដំឡើង Adobe Acrobat Version 11 Pro បាទអញ្ចឹងកុំឲ្យខាត់ពេលយើងទៅតាមដានទស្សនាវីដេអូទាំងអស់គ្នាបាទតំបងបងប្អូនត្រូវបាទបាទអង់ទីវ៉ៃរុសឬក៏ Windows Defender របស់ Windows យើងនឹងបាទបន្ទាប់មកបងប្អូនត្រូវមានសော့បាទ Adobe Acrobat នឹងជាមុនសិនដោយដែលខ្ញុំនេះបាទ យើង open បាទ data autoplay នឹងមកហើយយើងចុចលើ install Adobe Acrobat Pro នឹងមកបាទលោដោយនេះបងប្អូនចុច okay មកបាទចុច next បាទអានេះ next ទៀតមកបងប្អូនបាទហើយអានេះយើង click លើ use trial and subscription បាទហើយចុច next បាទត្រង់នេះក៏ next ដែរបាទត្រង់នេះក៏ next ទៀតបាទ next ទៀតបាទ តែប៉ុណ្ណឹងបងប្អូនមកឲ្យយើងរងចាំរហូតដល់វា finish បាទបាទបន្ទាប់ពី finish បាទបងប្អូនចុចលើប៊ូតុង finish នឹងមកចំណិតបន្ទាប់បងប្អូនត្រូវចូលទៅកាន់អា folder ហ្មងហ្នឹងបាទនេះឲ្យ extract កាហ្វាខ្ញុំដាក់마 উ សលើនេះបាទ extract ឬទាញវាចេញដូចខ្ញុំយ៉ាងម៉េចបន្ទាប់មក copy វាបាទយើងបិទអាហ្នឹងសិនទៅខ្ញុំអោយញ៉េញ៉ៃបាទយើង right click លើ icon បើវាយើង file location ថាមកបាទអី refresh បាទចុច refresh ហ្នឹងមកចុច continue បាទហើយយើង refresh មួយបាទបន្ទាប់មកយើង find បាទយើង find អា file យើង path ហ្មងហ្នឹង right click យក run as administrator ឬក៏ open តាមបងប្អូនមកបាទ Hi តោះមកបងប្អូនចុចនៅលើដូចខ្ញុំបង្ហាញហ្នឹងគឺរអអាហ្វាញដល់ Acrobat 11 Pro 32 bit បាទនេះបាទតោះមកចុចថាញ់បាទបាទអូខេថាញ់ is done បាទតែប៉ុណ្្នឹងបងប្អូនអាចប្រើ Adobe Acrobat 11 Pro នេះបានហើយបាទបងប្អូនសាកមើលអូខេប៉ុណ្នេះបាទអញ្ចឹងវីដេអូខ្លីៗបាទធ្វើឲ្យយល់ទេមើលជិវគ្នាវីដេអូក្រោយបាទ